យមកដឹងតម្លៃ Magic 4 Pro ទាំងអស់គ្នាណាបងណា។ Magic 4 Pro ចូលតែ2ដើមទេមួយខ្ញុំតែបញ្ជាក់ឲ្យហើយណាមាន2ដើមនេះណាអីវ៉ាន់ស្អាត99សំណុំស៊ីនណាមាន Play Store តម្លៃឲ្យមកស្អាតហើយហើយនេះ Play Store ខ្ញុំដាក់ហើយហើយតម្លៃមកគ្រាប់245មកមកមានបានអេក្រង់នេះគឺលាតតែកហ្មងស្អាតហ្មងវាកែមនេះលាតតែស្អាតហ្នឹងហើយតម្លៃអឺ Magic 4ធម្មតានិយាយទៅវាស្អាតដូចគ្នាតែដូចគ្នាគ្រាន់នេះ4ធម្មតាណាបងណាតម្លៃមាន210 220ដូចគ្នាគឺស្អាតស្អាតអេក្រង់វាគឺស្អាតតែហ្មងហើយនឹងមានអានេះ Huawei Nova 11 Pro ស្អាតមួយហើយអាហ្នឹងតម្លៃវាតែ175ឯណាអេក្រង់ស្លឹកកោងស្អាតតែហ្មងគឺស្លឹកខ្ញុំដាក់តម្លៃ Play Store ឲ្យស្អាតហើយមួយមួយចង់ដឹង RAM ប្រហែលអីប្រហែលមួយមួយអាចឆាប់បន្ថែមគាត់ដល់តម្លៃខ្ញុំបញ្ជាក់ណាមួយដើមនេះ Nova 11 Pro នេះមកគ្រាប់175ហើយនឹង Magic 4 Pro មកគ្រាប់245កាមេរ៉ាគឺច្បាស់ច្បាស់អូយស្អាតណាស់កាមេរ៉ាក្រោយគឺច្បាស់ហ្មងសេវាខ្លាំងថ្មកាន់ណាហើយអេក្រង់គឺស្អាតតែហ្មងនេះកែមែនណាស្អាតហ្មងណាអញ្ចឹងមួយមួយឆ្លាញ់មួយណាមួយអាចឆាត់កំងមួយនឹងទៅ Magic 4 Pro មួយគ្រាប់245ហើយMagic 4ធម្មតានេះមួយគ្រាប់210ហើយនឹង220នឹងខុសសារ៉ែមគ្នាទេអញ្ចឹងចង់បានមួយណាឆាត់ចូលមួយនឹងណាមួយនេះមកមានម្ដាមទៀតណា Vivo X100S Pro មិន100ទេណា 100S Pro មួយគ្រាប់390និយាយក្នុងវីដេអូមុនអត់ពាក្យណាមួយណាអានេះ 100S Pro ស្អាតកាមេរ៉ាដឹងស្រាប់ឯមកមួយអាហ្នឹងវាស៊ូមសាហាវអូយបោកហ៎មកខ្ញុំមកកកសោះគឺ Play Store អីកម្មវិធីអីគឺខ្ញុំតម្លៃឲ្យហើយហើយចាប់តាក់ទងនឹង Google មកមួយបាច់ភ័យយកទៅអត់មានបបាក់ប្រើអីទេណាដាក់ឲ្យមក set ហើយហើយបានគឺស្អាត។